បាទពុកម៉ែបងប្អូនសូមគោរពជម្រាបសួរសារជាថ្មីផងប្រិមិត្តបាទវិលត្រឡប់មកជួបខ្ញុំសារជាថ្មីទៅតាមការសន្យាបាទដោយសារខ្ញុំសន្យាជាមួយពុកម៉ែបងប្អូនថាខ្ញុំបាទនឹងផ្តិតយកនៅវីដេអូទី2បន្ទាប់ពីរៀងភ្លៀងហើយទៅមើលត្រីសារជាថ្មីទៀតដោយសារវីដេអូមុនពុកម៉ែបងប្អូនខ្ញុំចាប់ត្រីក្រាញ់ពិតជាបានច្រើនមែនបាទច្រើនណាស់ពុកម៉ែបងប្អូនហើយធំទៀតបាទប៉ុន្តែក្រោយមកក៏វាភ្លៀងធ្លាក់ម្ដងទៀតម្ដងទៀតខ្ញុំបាទនឹងក៏សន្យាជាមួយពុកម៉ែបងប្អូនថានឹងទៅរោមើលត្រីម្ដងទៀតចង់ដឹងថាវាឡើងទៀតឬយ៉ាងណាបាទហើយចំពោះវីដេអូនេះផងដែរពុកម៉ែបងប្អូនតាមដានទស្សនាជាមួយនឹងខ្ញុំចំពោះខ្ញុំគិតថាទោះបីវាឡើងមិនឡើងក៏ដោយខ្ញុំបាទនឹងផ្តិតរូបភាពនឹងឲ្យពុកម៉ែបងប្អូនទស្សនាចេះណាបាទប៉ុន្តែនៅក្នុងចិត្តរបស់ខ្ញុំរំពឹងនឹងសញ្ជឹងរួចទៅហើយថាភ្លេងមួយមេនេះត្រីនឹងឡើងម្ដងទៀតបាទពោះភ្លេងរៀងយូរដែរពុកម៉ែបងប្អូនតម្រឹមនឹងរៀងសល់គ្រឿបតិតក់ប៉ុណ្ណេះនេះយូរដែរអញ្ចឹងពុកម៉ែបងប្អូនតាមដានជាមួយនឹងខ្ញុំសារជាថ្មីបាទហើយសារមុននោះណប់ញ៉ាំគីម៉ូអ្នកខ្ញុំទៅក្រោយអញ្ចឹងណាបាទប៉ុន្តែនេះទៅចង្ការបាត់ទៅហើយពុកម៉ែបងប្អូនបាទប្រពន្ធខ្ញុំជាមួយចែហ្នឹងទៅចង្ការហើយខ្ញុំនៅតែពីអ្នកបងថ្លៃខ្ញុំអ្នកឈឿតមកមើលត្រីម្ដងទៀតបាទប្រពន្ធខ្ញុំជិះទៅទាំងកដាលភ្លេងបណ្ដោយបាទមកទៅไปចាប់ត្រីហើយក៏វឹតទៅចង្ការនោះទៅកាត់ស្អំតែមិត្តណាបាទដឹងមានគេចូលចាប់អត់ទេបាទស៊ីសងសាក់មើលសិនដោយថាចឹងពុកម៉ែបងប្អូនខ្ញុំថាផ្តិតរូបភាពនឹងហើយខ្ញុំបាទនឹងផ្តិតទោះបីលទ្ធផលយ៉ាងណាក៏ដោយក៏វានៅតែជាលទ្ធផលដដែលមែនណាអ្នកប៉ុន្តែពុកម៉ែបងប្អូនក៏ចេះតែចង់ដឹងដែរថាបានឬក៏អត់បាទហ្នឹងហើយតែសារធ្លាក់ភ្លេងអញ្ចឹងតាមនឹងខ្ញុំអាចផ្តិតរូបភាពរៀងញឹកបន្តិចពុកម៉ែបងប្អូនដោយសារក្នុងមួយឆ្នាំអីมันងាយមានឱកាសចាប់ត្រីឡើងទេលុះត្រាណាតែធ្លាក់ភ្លៀងខ្លាំងបានមានត្រីឡើងណាបាទជំរាបអញ្ចេះមានអត់អាសាមុនបានច្រើនណាតែមិនបានច្រើនយកទៅមែនទេមានអត់នេះឡើងណាច្រើនណានេះឡើងមែនម៉ូទៀតពុកម៉ែបងប្អូនអូឡើងមែនប្រិមិត្តហើយឡើងទៀតហើយបាទមិនអត់ទេពុកម៉ែបងប្អូនឲ្យតែម៉ូបានរហូតនេះ3 4ត្រី5ត្រីនោះវាខំវាបលទៅវិញនោះអាទូចក៏មានដែរនោះในក្រោមនោះក៏មានបាទនេះវ៉ាធំដល់ពុកម៉ែបងប្អូនអូយមើលចុះអាយធំបាទនៅតែឡើងទៀតពុកម៉ែបងប្អូនបាទនេះនៅ2ទៀតប៉ុន្តែតូចទេប៉ុន្តែខ្ញុំចាប់សិនហើយតូចហ្នឹងខ្ញុំអាចនឹងលេងទៅវិញទេតែគាត់តែចាប់សិនអញ្ចេះជម្រាបពុកម៉ែបងប្អូនអញ្ចឹងណាបាទអាណាល្មមញ៉ាំបានខ្ញុំយកអាណាមិនល្មមនោះអ្នកនៅក្នុងដប់នោះមួយនោះខ្វឹកនោះមួល្មេលមកវិញវាលឺសលេងchứអូបានតកុំនិយាយខ្លាំងណាស់តែនិយាយខ្លាំងវាផ្អើលលូតទន្លាក់ទឹកអស់នោះអ្នកនោះឡើងដែរអូដល់លោពុកម៉ែបងប្អូនអូយមើលចុះមើលអូល្អផ្លេបាទនេះបាទចេះឡើងមកច្រកនេះទៀតណាជុំឡើងមែននេះស្នំតាក្លែងថ្នោះយើងមិនណាមិនបាច់ទេពេញតោះទៅមើលត្រិតទៀងទុកនេះណាពុកម៉ែបងប្អូនតាមដានជាមួយនឹងខ្ញុំបាទនេះគឺជាវគ្គ2យ៉ាងពិសេសបំផុតណាប្រិមិត្តបាទហ្នឹងហើយខ្ញុំទៅតាមនេះដែរតោះចុះទេខ្ញុំទៅនោះវិញនេះទឹកហូរមករ៉ែពុកម៉ែបងប្អូនបាទមិនដែរនេះមានអត់នឹងខ្ញុំដឹងថាពុកម៉ែបងប្អូនទស្សនានៅក្នុងវគ្គហ្នឹងក៏ជក់ចិត្តដូចជាវគ្គមុនអញ្ចឹងបាទខ្ញុំជឿជាក់អញ្ចឹងណាបាទអត់មាន
អត់មានពុកម៉ែបងប្អូនត្រូវមានឡើងនេះបាទតើមើលនោះទៀតមុនយើងរោមឃើញផងពោះវាចាប់បានមួយទៅនេះបាទតើមើលឯនោះទៀតបាទកន្លែងចាស់នោះមិនសោកអត់ទេណាពុកម៉ែបងប្អូនបាទធំធំទៀតណាទៅនោះយ៉ាពោះខ្ញុំដល់និយាយពីខ្យងពុកម៉ែបងប្អូននោះខ្យងអាសម្បកខ្យងងឹបពុកម៉ែបងប្អូនបាទនេះរាំងចង់ដាច់គ្រឿបហើយមើលសិនអត់ទេតែងឡើងដែរស្ងាត់ដែរយ៉ាស្ងាត់មិនសាននេះបាទមួយនេះធំអត់ត្រឹសគ្រឿនអត់បាទត្រឹសគ្រឿនណាអូធំគ្រឿនតានោះបានមួយពុកម៉ែបងប្អូននេះតែនេះឡើងបានតែមួយទេកុំវាខ្វឹងមើលវាអត់ឃើញទេតោះទៅមើលអត់នោះហើយយើងតោះបាទដូចថាអញ្ចឹងពុកម៉ែបងប្អូនមកភាកនឹងក៏ពុកម៉ែបងប្អូនទស្សនាជក់ចិត្តដូចគ្នាបាទលេងរ៉េហាច្រកត្រង់ក៏សល់ឡើងដែរចុំគេដើរមិនបានអត់អូនហ៎យកទុកអស់ហើយចុំទៅទីទេនេះចុះអូអាសាមុនបានច្រើនអត់បាន20ក្បាលចុំខ្លាំងចុះនឹងកូនមេរិតដល់ពុកម៉ែបងប្អូនបានចូលទៅមើលត្នេះបន្តិច5មិនិតបាទអាយ៉ាស្ងាត់ណាតែយ៉ាមានឡើងយ៉ាងអូនោះពោះចាប់កែបមួយទៀតអូពោះចាប់ត្រីមួយទៀតអត់ហើយនេះនោះពោះចាប់ត្រីមួយទៀតអត់ហើយស្ងាត់ពុកម៉ែបងប្អូនអត់មានឡើងខ្ញុំទៅចាប់រូបភាពពោះចាប់ត្រីឲ្យពុកម៉ែបងប្អូនទស្សនាបានហេទៅតាណាហើយឡើងមួយពុកម៉ែបងប្អូនមើលនេះសិនបាទហ្នឹង2 3ណាធំអត់យ៉ាធំណាធំវ៉ាវពុកម៉ែបងប្អូនទស្សនាមួយចុះបាទធំមែនទេធំណាប្រិមិត្តបាទក្រាញ់លងដាប់2នេះដល់ពុកម៉ែបងប្អូនទស្សនាមួយចុះវ៉ាវលងខ្មៅក្រិចបាទដាប់ដល់ម៉ែធំអើយអត់ណាលោកយាយលោកតាធំល្អណាស់បាទធំល្អណាស់បាន3ទៅនេះអូបញ្ញាម៉ូសាណាក៏បានដែរតែកិនអាសានេះវាបានតិចប៉ុណ្ណេះបាទខ្ញុំឃើញពោះចាប់ត្រីទៅនេះឯងពុកម៉ែបងប្អូនទៅបាត់ដល់ដឹងអូផែយកប្អើខ្ញុំទៅបាត់ហើយទៅនេះអ្នកប្រពន្ធខ្ញុំចាប់ពុកម៉ែបងប្អូនលងផ្សាច់ទៅនេះទៅបាត់ហើយនេះបានពោះឡាំកែមួយលប៉ាន់ណានេះចាប់ត្រីពើមទៅបាត់ហើយពុកម៉ែបងប្អូនខ្ញុំឡាយទៅប្រតិរូបភាពខាងនោះសល់មួយនេះនៅជិបកលងជើងនេះពុកម៉ែបងប្អូនអូយមិនតូចទេនេះធំនៅជិបកលងជើងនេះខកស្នាងហើយមើលតិនក៏មិនទៅបាត់ធំល្អអូយដល់មែងធំមែនណាបាទសំអូថ្ងៃនេះចាប់បានច្រើនពុកម៉ែបងប្អូនមក2ជើងហើយនេះជើងទី2ហើយបាទជុំទី2ហើយជុំទី2បានច្រើនតែនេះបានមកតបតែមកតបសើធំទាំងអស់
បាទស្មើរ៉ាន់បាទទៅអត់ឡើងទៀតអូភ្លេងឡើងប្រយអូននោះសាមុនថាបានប្រហែលជា20ត្រីហ្នឹងហើយបាទមកតបតនេះឯនោះមិនបានទេប៉ាណូវារងតូចបាទនេះវាធំណាស់ត្រូវមើលអាកន្លែងផ្លូវត្រង់បន្តិចនេះហ្នឹងហើយអាត្រូវតែឡើងដែរណាបានប្រមាណត្រីសានេះបាទធំតាមពិតទៅនៅអីនេះពុកម៉ែបងប្អូនអីស្រះបងថ្លៃខ្ញុំក៏ប្រហែលជាឡើងច្រើនដែរតែខ្ញុំមកបានទៅមើលទេដោយសារត្រីនៅអូនេះវាធំជាងខ្ញុំមួយអូនេះនោះនេះមួយនោះចេះគេដេញឃើញអត់នេះថ្នោតហិតនេះពុកម៉ែបងប្អូនបាទឡើងមកដល់ត្រេះមួយនេះតែនឡើងមកបាទអូគេមើលអត់ឃើញអូនោះដើរមកតាមនេះតាមមិញមើលអត់ឃើញនៅគូស្មៅមិញតែយកមកនៅស្មៅទៅទៅភីបាទអូនដើរផុតវាចាញ់មកនោះស្នំលំណានោះក្តាមក៏ចាញ់តែក្តាមជុំឡើងបានឆ្ងាយនេះចុះមើលឡើងលំដល់លើប្រិមិត្តបាទនោះក្តាមលូនលឿនគេនេះក្តាមចាញ់ដែរនោះប្រិមិត្តនេះអូគេបូមទឹកគេវាយដៃចាគេដើរមើលអស់ដល់ចានោះគេវាយដៃវាយព្រោះបាត់ហើយបានប្រហែលត្រីដែរអូឡើងលឿនមែនណាត្រីអូទៀតហើយមេឃនៅមិនទាន់នេះទេតែមេឃនេះនៅតែស្ដុកនៅឡើយទេអាចភ្លៀងទៀតមើលទៅយប់មិញខែហ៊ានមកពុកម៉ែបងប្អូនហើយវាភ័យបន្ទូលពេកបានខ្ញុំអត់ហ៊ានពួកវានៅក្តៅដីហ៎ប្រិមិត្តដល់ពេលអញ្ចឹងខ្ញុំអត់ហ៊ាននេះតែនេះតិចដីហើយគេវាយដៃត្រីក្រាញ់ទៅនោះឡើងដែរណាស្រះនោះណាចាប់បានមួយដែរតាប្រាប់គាត់ឃើញទៅក៏អត់ចាប់ទេមួយនោះក្តាមវាកាត់ផ្លូវអូនោះត្រីនេះនោះនេះនោះស្រែនេះត្រេះនេះបិទត្រេះបិទអានេះបាទបិទអានេះផងត្រីក្រាញ់បិទអានេះផងបាទនេះវានៅក្នុងត្រេះនោះនេះមួយទៀតនេះពុកម៉ែបងប្អូនត្រីក្រាញ់ឡើងពីស្រះអានេះឡើងពីស្រះនេះបាទឡើងពីស្រះមកបានមួយណែនៅនោះត្រីនៅនេះត្រីក្រាញ់បើចិត្តខ្ញុំឃើញចូលនៅនឹងហើយឡើងដែរឡើងចេញពីស្រះនេះហើយឡើងមិនចេះតែតាមមើលឡើងអានេះតែទឹកវាអញ្ចេះវាសត្រីសបើត្រីឡើងពីស្រះតូចជាងពីអូទេឃើញអត់នេះទៅបាច់ឃើញ
này ba giờ thức khơi nhỉ riêng không khơi thế mua mưa cả lên tới thách cũng em ôm về tay lần đén em chập ăn pi yếu hay chập đến chập tập coi pua thế là pua chập môn nhầm rồi hột ô bên đâu kiên phao để về tay lần chọn đi cũng em ổn đó ăn miên đi bà ăn miên ngoài đây là cái đáp đi mà không cần đáp đi rất cần pan này à môi nhâm chạm mấy cái pan này bạn nâng mục về lần tức về lọ này và tức thoáng mới khơi nhỉ mưa về lần một lách nhầm khơi nhầm phang một phụ mềm ổn tray mấy về lần bị sang mồ bạn mồ nó không tức này chờ quả này về lần mố mặc xe về để tay chứ lúc ủa về lần cho xe nữa không bạn lớn môn xe này ăn nào thì ăn á ăn mùi á pi á mềm nè tàu nụ đào đầy mồm chụp lần một tam trọn mềm bạn đi mười tiền này yêu nè ăn mười tiền bạn qua sang muốn thấy giờ lần chờ này bạn nấu xe về hồ xôm số ní lần trôn mòn ní thấy giờ chờ lại một bạn đi chờ đằng bác là cái bể cũng mang bồn đang cái rồi mình tay tuột mà tay mệt này bạn bạn lần một trăm tay tay là tức với chờ này cũng mang bồn bạn mưa khơi để tức lọ em chạm ăn pi tay này rô tập lại mới pro thằng plane vào đói và sợ nệ chùm nia nhá ấy thế cái canh đói chậm mình à đây đói chậm ăn man bay buồn chặt này mình ăn bay buồn chậm u ăn tam po mùi ta nhầm tông mới chứ bạn phải pin khuôn nhầm rồi riêng ấy vùng bạn bọn bạn đi hơi xa tí pi rồi mới đôi chùm riệm trắng bạn tới với nhé vùng bạn bọn hơi trẻ trôn mờ tịnh tuột tiệt chẳng có bạn tao nói lăng mùi bên này
นี่เนี่ยนี่ เติมเลย เติมลังนี่ก็ลังยุ่ยปนกันในยังมือเคยตามมือเราตึกเรามาดอลลืออะไรเพลงบ้านมวย มันมวยตะโมตะโม บ้านซ่อมๆนะอันนี้เล็บไตรนี่อะไรเล็บไตรกี่ใบเงือบอะไรเตะรื้อใบเงือบคนเว้ยปาดนี่เล็บไตรพวกเราก็พลีมันปนไปอู้ดังเงือบอะไรนี่เล็บไตรนี่ปาดเล็บนี่ห้อยหน้ากับปีไตรเลยเนี่ยป้าน่ะเงือบอะไรกี่ใบเงือบอะไรนี่มัน มวย mùi á เอาไปกระเนี่ย để cho lá มันนอนแน่ ngập bản đang chỉ về ngập khuôn vé rồi có cây vay ngập đằng รู้ trai về lệp mình tôi nè trai là thom ở về lệp à bản ngập ở đây ngập bản cha muốn nhà mố khơi lệp trai à này chăm mục về bản đằng naคือ lẹt lần nó nít trai lẹtอีกร้อยข้างน้ำลมน่ะมันจ่อฮะอ๋อจับอันจ่อนะบ่ไอ้ยาสนำบ่ได้จ่อเต้ตอนนี้เรื่องตัวเมียน่ะตัวตรึยังไม่ได้เห็นแต่จะเมียน cái canh ăn man traiไอ้พวกมันป้อนบ่าตลอดเติบเตี้ยไปเนี่ยเป็นไม่บ่าบ้านป้อนน่ะซานี่เรียงสเตอร์ค่ะเป็นเรียงสเตอร์ค่ะบ้านอัดเซอร์ทอมนะตัวสเตอร์ไอ้ยาเมียสเรเลื่อนบ้านเอ้ยบ้านบ้านถอดบ้านด่านตวงปูกับด่านตวงบ้านด่านเลื่อนchú để tớ để ruột đàm bán บ้านด่านตลอดตอน cho để rùm bán บ้าน bắt na cái đạn cái đàm việc sợ sườn tới những đạn cuồng lần ton đạn tấu cái đạn lên trôi những đạn tao có trôi rồi nè บ้าน một lần phí bay đây กำลังได้จ้ะ bao viên đơm ta có ấp บ้าน em tao à đây đó em này na tầm bán á bọn về vô sai cực nhiều แต่นุ้ยจองไอ้เวช่วยจัดได้ cho ấp อ่ะเด้ช่วยจัดตะกร้าม cho xa thà vô ấp nuôi từ บ้าน đạn rót trôi rồi mà ta rùm bán cầm việc đấy nó บ้าน các cháu có môi vay việc để บ้าน ตัดกันมากันแต่คืนดับหอมแล้วมา เธอรุ่นไอ้เนาะเมียเล่น คือเองเนี่ยตัวติ่งกินหวาน พวกแกเธอเมียนดำในโรนตวงนะปลูกมันปอนบ้าน มุนเมียตะดะหนึ่งสเปียน บ้าน ใบแคบ้านจิ๊บปีเรียนเลย ตวงเนาะ นู่นพอ
ต้วง ทมเนี่ย ปุ้ยมากโลเที่ยง จม เป็นใบคำกล้ากโลใบบอกโลปูบอกโลปรำบอกโลดอกบอกโลแต่เมียนแน่ đã à khe tức lớn rồi khe tức sọ แค่สันรอ อ๋อ แค่สันรอ bà khe sân rót bạn đã trầu nè mẹ ตัวการไปเต้าละสัตว์ตัวเมียนเจตนเอากรบตัวเวียตัวนะ bạn ป่าไม่ให้ตานาดาอดตั้งอ่ะ ừ ป่าไม่ให้ตานามาทำมาไพ่โจนทำมาไพ่ ừ นี่อันตัวเวียเหล็ก ở đây che là bây rú ở che mền nè mẹ rùm bàn thế โรมบาดเลยดำบาด bạn đã trầu rồi ถ้าเมียดะเคยทำเมียเงามาปียุบมาเลิกมาดองก็ ô ở bên đã mà dốc lưng mà đong thế mẹ ปี ăn ngớp hay mẹ chở เติมเมียเงือบพาเตอ bạn เมียนางเงือบตอนนั้นเงือบก็ยังโจ้ก็นะ bạn พอทายไปตึมเงือบก็โยมมาอ้างเตาอันพอทายยืมมันซีก็นานเด็ดตะเกียบเพาะเตาก็ ôi kì โอ tầm เคเตา bạn แกล้มไปนะ krem เนื้อรับหน้าอย่าง bạn mẹ nít đã lúc tơ pi ngày nè mẹ bạn lưng เตะมายุบดังอันนี้ tầm mà dốc á เตียงเวียดเตียงเตะ bạn พอทายยืมไม่เรียกงานจะเรียนตุกอยู่เตะเล็ก ô lít ngớp mà nè mẹ เล็กเงือบ บาดเราอะ เวียเรียงเจ้อยู่อับเลี้ยวอันนี้เป็นโคโจตียุบ bạn ตียุบยังด้อยยังจะลุยจอบโดย bạn ní mẹ đã nuôi giờ hỏi chẳng ด่าเอ้ยการนายยังด่าลุยยังด่ามายุบจนลุยแบบเตือนออเซียสยังได้ลุย bạn นี่ ừ. บาทายังขบวนลุยยังด่ามายุบตามขบวนเวียมายุบจอมยุบจอปนาได้ลุย bạn mẹ จุกการตั้งเดิมมายุบอัดเตือนปักไป bạn ปียุบเดิมมารอเยอะจู bạn เจ้า tập นะ bạc lần cái chùa ปั này กไป mẹ จูจุกการเดิมพวกอันนี้มันตัวจูอยู่กับโปรกนี่นะอนุเวศถึงหายแต่ทม ô อันนี้มันบุกบ่จอมมุก chùa lươn บ่จู bạn bầm trong múc ẩn này ห mẹ น่วยบอลลุยกระดานบ้านเคลื่อนแพลแต่น้ำเม็ดนี่อ๋อเม็ดนี่ก็เม็ด bọn nuôi cái bên này mẹ แกใบเม็ดบุญเม็ดเนาะ về chợ ạp บ่อ ô từ nãy chum niên đôi mẹ đây โอ้อาจารย์นี้เป็นเมียนเองแกยัง บ้า ไม่เฮ้ยเป็นเมียนด่าโดยแค่ติด đôi khé บอกคางแค่เงินนะ bạn ด่าตึกมาสนิทกูเดี๋ยวเลื่อน ô มันเล็กมันเล็กปัดเล็ก จุ่ม โอ้ได้โจจนหนักบ่ตัวสมบูรณ์ bạn ได้เคยกับตัวสมบูรณ์เจ้าตาด่าตึกมาเนี่ยไอ้จับ bên rồi แบลปัจจุบันเจ้ ô đây đằng bên nào mẹ đây đằng มาตึกเรียตาด่าชูได้จ้ะนะอู้เจ็ดน่ะ bạn ไม่มาทำจอมดังยังเดอเมียเวียหัดตึกเดอตู้มันเลื่อนเราไงเวียโจ้ละตึกมาเนี่ยนะ bạn ตอนนั้นเลิกขนมพลืนจับเจียนปันเลยแต่จูอะไรลีเราเจ๊เองไงก็อะไรตาด่าลืมโกกโดยเสริมตาจงกับประติเลยตาเปียกดาเลือนปึกแล้วก็เลยจูแน่นเลิกซื้อเลิกขนมพลืนโดย có cái miền bị sọt đôi mìa bạn เฮ้ไปได้จุกกระตู้เวียดเตียงตีเตียงสอยด่าโจ้สอ ô trâu về xôi cột lèn nè สอยเวียดอัดดังเคลื่อนไป bạn ไปเดินตะเป็นรอหนูว่า về chập khăn ở bạn ชาวบ้านตีไปสอยanh chơi đèn เตียงเปิกใส่อยู่นะนี่อาสัตว์ทวงนี่แกงเขาบอกแค่เงินจำได้ตึกเราตึกมาเนี่ย bạn มาเนี่ยแค่เงินนะ bạn หน่อยพวกบอกตอนสเปียนแค่เงินด่าตึกมาเนี่ยโอ้เด็กแกเรือ bạn ดอด và khe là nhất tự rẻ rẻ nè มี mẹ เงินเรียโจ้เลยตา bạn นั่นไอเรียเป็นน้าเป็นโม่ไหนเตอร์ bạn จับมี mẹ ขนมโมก็เสิร์ฟลูกอีกตาบูตันประชาชนตะเกียบ bạn รู้ตัวจะด่าเป็นลึก vậy đạo nè mẹ นี่ก็มุนได้เป็นเชิญปีเชิญกว่าปีอันนี้เอ็นเชิญมะนาว bạn โอ้มะกโลติ๊กโจนแน่นเลื่อนนะเราไปที่เจ้าแบบเอสการ์บาโยมอ๋อ bạn ô trâu ตา à มร้านด้วยก็ได้ปูนนะ bạn บุญว้าใบเตะฮะ sô bù nè mẹ นี่บอสราสอดอัตโนเอิญโมแต่ไปร่วนเองเราจำเบิดร่วนไปกระดามกบอาเวียมอสบักกบ bạn บอกมูแอร์เฮ้ยจูตะเด็กเลยอีเลียมบัด ừ. nhưng mà đây đang ngân tuông miền môi pi của lũ โอ้เมียนเฮ้ยหมดปีกิโลก็ทำมาทำนากระถาไอ้ไม่งอพอยอ่ะซีบ้านเดี๋ยวมันซีเตสงอเวียบเดสเวตนะ bạn มาจะเจอหน้าเนาะ bạn
ងតា5រាប់20ទីដាក់ឡាមងចុះ ផុយលូ យល់បើវាពោះបានរេ បាន បងវាងេតវាស្អាតបងវាសាច់ទៅតមកទៅមក4 5សាទៅដល់ស្មើសាច់ទៅកាត់កងស្ងមហើយក៏មកស្ងទឹកដៅ បាទ ទឹកជាស្ង5រាប់ទីក្លែបគ្រាវនេះបើថាអានេះអាយុមកដល់អាទាំងមូលជន់មករកកាត់វារួចកាត់កង បាន អូអា2ថ្ងៃបានស៊ីបានអើយច្រប់ដល់អាតលងនេះយើងច្រប់ទឹកជណា បាន ច្រប់យេ ដូចចុះយាយហ៎ ដូចអត់ទីទេ បាទ เอาอยู่หมกดมมานี่ไปเลยอ้อยจากได้ยังมั้งเหมือนนะมีเรื่องเหมือนบ่ปัจอังอยู่กำอยู่อังยังเลจออยู่อ๋อเลจออยู่ใส่หมกดมตัวหมดหมกกับกองกะลามองดาละพอยอูทำจางเป็นสีเดี๋ยวกินจ้องเลยจ้องโมเตี้ยนะกี่ท่านเดี๋ยวไม่ได้จ้ะง้อสายมือสั่นด่าบอกอ๋อไม่แก่ด่าเสยก่อนพอยละอ๋ออัปรามละใบเดี បាទ นู่นจับใบพอยอูบ่ប្រាប់បីទៅខែថ្ងៃក្រោយមិនបានគេអូយទុកដល់អាស្គីយីលេងហើយយើងដូចមិនជួមអីគេ បងប្អូនឥឡូវមកដល់ផ្ទះហើយបាទហើយនេះត្រីបានស្នំដែរប្រិមិត្តបាទសំរុំត្រីដែលខ្ញុំចាប់ដែលភ្លេងណាពុកបងប្អូនបាទ នំនេះ បាទសំរុំសក្រាញ់ធំបាទហើយហ្នឹងហើយពុកបងប្អូនប៉ុណ្ណឹងចុះបាទហើយដោយការសន្យាអញ្ចឹងពុកបងប្អូនជាលទ្ធផលគឺបានប៉ុណ្ណឹងហើយដូចខ្ញុំនិយាយអញ្ចឹងបើបានឬមិនបានក៏ខ្ញុំនៅតែទលាកដែរដោយសារខ្ញុំសន្យាជាមួយពុកបងប្អូនហើយអញ្ចឹងបើពុកបងប្អូនតាមដានទស្សនាហើយបើមិនឃើញខ្ញុំទលាកមានន័យថាខុសសន្យាហើយមែនទេបាទអញ្ចឹងមិនអីទេបាទសម្បឿនគោរពសន្យាអញ្ចឹងប៉ុណ្ណឹងចុះពុកបងប្អូនសូមគោរពជម្រាបលាជួបគ្នាវីដេអូក្រោយទៀតបាយបាយ